បាទពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំបាទមានវីដេអូមួយសម្រាប់បង្ហាញជូនបងប្អូនអំពីចិត្តសប្បុរសធម៌របស់បងប្អូនស្រីនេះឡាទៅលើអ្នកសុំទានដែលគាត់មានការខ្វះខាតដែលគាត់ធ្វើដំណើរដែលជើងគាត់ប៉ះនឹងធរណីក្តៅក្រហល់ក្រហាយគាត់នៅស្ដាប់ក៏សឹងសក់ទឹកភ្នែកដែរប៉ុន្តែថ្ងៃនេះបងប្អូនស្រីនេះឡាបាទនឹងទិញកង់មួយជូនគាត់ដាស់គាត់ឡើងដើម្បីទទួលយកកង់ចង់ដឹងថាអារម្មណ៍គាត់ពេលដែលគាត់ងើបផ្ដេកឡើងឃើញកង់តើអារម្មណ៍គាត់សប្បាយរំភើបយ៉ាងណាសូមទស្សនាដល់អ្នកគ្នាកុំភ្លេចបាទចូលរួមចូល Subscribe នៅក្នុង Channel YouTube ខ្ញុំផងបាទ ចា បាទឥឡូវជំរឿនបងប្អូនគ្នាបងប្អូនដែរបាទនេះចាប់យកមុខឯងច្បាស់សំខាន់មុខអញអឺ ចាជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះគឺថាខ្ញុំឃើញគាត់គឺថាពិបាកពេកអញ្ចឹងទៅនាងខ្ញុំក៏ទិញកង់យកមកជូនគាត់តែម្ដង បាទឥឡូវជំរឿនយើងដាក់គាត់តែម្ដងមកណាបាទពូ ពូ ពូពូបាទបាទចេញយើងឡើងពូយើងឡើងបាទ ខ្ញុំឡើងមកពូ យកមុខអញយកមុខអញយកមុខអញ ចាយកមកខ្ញុំផងខ្ញុំ ពូពូឈ្មោះដែរពូ ខ្ញុំឈ្មោះមកម៉ៃ មុខម៉ៃបាទមុខម៉ៃគឺថ្ងៃនេះផងដែរពូចាប់ប្រេកឡើងគឺពូនឹងបានទទួលអារម្មណ៍ដោះពុះកញ្ជោរំភើបញាប់ញ័រគឺថ្ងៃនេះបងអូនស្រីនីឡាដែលជាម្ចាស់ផលិតផលលេសញ្ញាកន្ធោមាសបកគលជូនពូនៅកង់ចំនួន1គ្រឿងសូមអរសាទរទាំងអស់គ្នា ឲ្យខ្ញុំ កង់នេះកង់របស់ពូបាទសូមកាមេរ៉ាតាមចាប់មកបាទនេះកង់របស់ពូបាទបាទបាទ ចាចា ឥឡូវពូពូបាទពូមានអារម្មណ៍យ៉ាងម៉េចដែរពូ អូសបាយណាស់ បាទឥឡូវសុំសាកកង់តិចមើលតើវាត្រជាក់គូប៉ុណ្ណាបាទគាត់តែពូដើរបាទក្តៅជើអាយើបាទឥឡូវពូចុះសិនបាទចុះសិនចុះសិនចុះសិនពូណាបាទចុះសិនដើម្បីអរគុណដល់បងប្អូនស្រីដែលជាម្ចាស់ជំនួយបាទបាទនេះគឺជាបងប្អូនស្រីបាទដែលជាម្ចាស់ជំនួយដែលបងប្អូនបាទទិញក្រោយពូណាពូណា បាទនេះបាទគឺជាកំពូលសប្បុរសធម៌សប្បុរសជនដែលបានជួយនៅដែលគាត់ចំណាយថវិកាផ្ទាល់ខ្លួនជូនកង់មួយគ្រឿងចំពោះជាមួយបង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 បាទ យាយម្លាយឲ្យមានសួរនាំអាណានេះឲ្យម្លាយម្លាយឆ្កយឆ្កយសួរឲ្យមើល មិនសុំទេបងនេះខ្ញុំឡាយតាមផ្លូវសាធារណៈណាបង សាធារណៈប៉ុន្តែកម្មវិធីកម្មវិធីអញកម្មវិធីសប្បុរសធម៌របស់អញអញចំណាយលុយទិញកង់ឲ្យគាត់ ហ្នឹងហើយហើយមិនបន្លាយអញ្ចឹង ព្រះហេអានេះគូក៏ខ្ញុំជួយឡាយឲ្យបែងល្បីដែរតើបង ដើម្បីក្បាលអីអញយកដាក់ YouTube អញចំណេះ YouTube អញដើម្បីឲ្យគេ Subscribe អញបានលុយពី YouTube អីអញខំទិញកង់នេះម្លាយយកលុយផុយផុយមិន បាទឡាយទៅឡាយទៅមាន អញមិនឲ្យឡាយ មកចឹង តែមិនមកចឹងមិន អានេះផ្លូវសាធារណៈខ្ញុំអាចឡាយបាន សាធារណៈប៉ុន្តែកម្មវិធីរបស់អញឡាថ្លៃណាផ្សេងទៅថៃឯង អាចောက်នេះខ្ញុំថតតែខ្ញុំតែបែង ថតតែខ្ញុំប៉ុន្តែបើអញមិនចាច់ក៏ឲ្យបាយថតអញសួរឯង អាខ្ញុំថតអីក៏បានដែរ ឥឡូវអញអត់ចាច់ឥឡូវបាយថត អត់ចេះអត់ទៅខ្ញុំ អញទៅយកកង់ បាទឥឡូវ ចឹងយកកង់ទៅវិញក៏បានបន្លាយមកចេញខ្ញុំយកកង់ គាត់ឡើងចាយបានមកជួយតែគេបងជួយគេ អញឈ្មោះចែម បាទគាត់ ចែមឪឯងហ្នឹង បាទបាទហ្នឹងចាយនេះបងចាយនេះបាទឥឡូវគាត់គឺថាសម្រាប់ជនសម្រាប់ធរដល់កំពូលតែម្លេចថាបកាដ៏មានតម្លៃរបស់គាត់គឺថាបានយកកង់ទៅវិញហើយឥឡូវគឺនេះខ្ញុំសួរសម័យខ្លួនដល់ផ្ទាល់គឺថាគាត់មានអារម្មណ៍យ៉ាងម៉េចដែរដល់ពេលដែលគាត់ម្រុងនឹងបានកង់ជិះហើយតែត្រូវគេយកទៅវិញបាទឥឡូវបងមានអារម្មណ៍ម៉េចដែរបង ខំងៅណាស់ បាទគាត់កំពុងតែខឹងដែលគាត់ថាកង់កម្រើមចិត្តនឹងបានគាត់ហើយដល់ពេលឥឡូវគាត់ឲ្យទៅវិញគឺមិនដឹងដោយសារពីណាគេទេគាត់ខឹងយកកង់ចេញទៅវិញមកឥឡូវបាទខឹងពីណាគេ ខំឯងហ្នឹង បាទខឹងខ្ញុំ ហ្នឹងហើយ មិនបានបាយខឹងខ្ញុំ ខឹងដោយសារបងឯងហ្នឹងហើយបានគេយកកង់ទៅវិញ អូឥឡូវនេះគឺគាត់កំពុងតែខឹងខ្ញុំហើយបងប្អូនជួយ like ជួយ share ផងបាទអាណិតគាត់ណាស់គឺគាត់ថាគាត់ម្រុងនឹងបានកង់ជិះស្រួលតែដល់ពេលខ្ញុំមករំខានគឺឲ្យម្ចាស់នៃអីគេហ្នឹងគុណធម៌គុណទានក៏បានយកកង់ចេញទៅវិញហើយឥឡូវខឹងខ្ញុំហើយ ឥឡូវពូសុំវឲ្យក្មួយឯងចេញសិនទៅចាំគេប្រគល់កង់ឲ្យពូហើយចាំក្មួយឯងមកឡាយពូសុំវ បាទឥឡូវនេះបងប្អូនគាត់គឺគាត់ថាគាត់ឲ្យខ្ញុំចេញសិនឥឡូវឲ្យខ្ញុំចេញចេញឲ្យខ្ញុំចេញ ហ្នឹងហើយចេញទៅអូនឯងហ្នឹងអូនឯងចេញទៅចេញទៅ អូខេ ឲ្យបាត់មុខ បាទ បាទបងប្អូនជាទីមេត្រីដោយសារមិញនេះមានការរអាក់រអលបន្តិចបន្តួចដោយសារមានជនឆ្លៀតឱកាសបានកេងចំណេញទៅលើបាទការងារមនុស្សធម៌របស់ពួកខ្ញុំដែលខ្ញុំត្រូវការដាក់ក្នុងចំណេះ YouTube ខ្ញុំដែរឥឡូវនេះឱកាសរបស់ពូសំណាងរបស់ពូគឺមិនតែមិនទាន់តាទេរបស់ពូគឺនៅតែជារបស់ពូសំណាងពូនៅតែមានបាទពូណារបស់ពូដែលត្រូវបានជិះដើរសុំដើរដើររើចាយទៅតែមានណាពូណានេះឈួរអាយអាយអាយម្លាយទៀតហេល្មីអាយហ៎ បងបងឡាញទៅខ្ញុំឡាញទៅនេះទៅ ចៃមកចាំមកកេងចំណេញលើអញមកអត់យល់ហើយសោះ អត់ទេពូខ្ញុំឡាញនេះទៅពូខ្ញុំឡាញ ហើយ នេះទៅ ចាំកំឡាយទៅថៃទៅឡាយធ្វើអីផ្សេងទៅ មានជាប់ពូណា អញអញឆាចាំទៅយកខ្ញុំពូ យកកង់ទៅវិញយកកង់ទៅវិញញ៉ៃញ៉ៃខ្ញុំបានអីណា អានេះកំពុងបុតអញលេងទៅទៅមិនឡាយបាយ បាទឥឡូវនេះគឺថាកង់គឺគេបានយកទៅវិញឥឡូវចង់សួរអារម្មណ៍គាត់ថាអារម្មណ៍បងមានមិនដែរអារម្មណ៍អញមានអារម្មណ៍អីដែរបង អញសួរទៅហើយមកឡាយធ្វើអី បាទឥឡូវនេះគឺខ្ញុំឡាយថៃ ឯងឡាយហ្នឹងហើយបានវាមិនបានកង់ហ្នឹង អញ្ចឹងបើសិនតែខ្ញុំអត់ឡាយបាយបានកង់អត់ចុះ ហើយចុះបើឯងឡាយហ្នឹងឯងបានកង់អត់ អញ្ចឹងបើខ្ញុំអត់ឡាយបាយបានកង់អត់ចុះ វាអត់ហ្នឹង បាទវាអត់ទេថៃ វាមកថៃគឺអត់ហ្នឹងហើយចុះឯងមិនទៅវិញ ចុះបើខ្ញុំអត់ទៅវិញថៃ ហើយចុះបើឯងទៅវិញទៅវាថៃ ចុះបើខ្ញុំទៅថៃ ឯងទៅទៅវាថៃ។ ហ្នឹងទៅទៅទៅបាន ឯងដេកសុកសុកដាស់ឯងមកទទួលកង់ឡាយអស់ចិត្តអស់ចង់អូសកង់ទៅវិញបាត់។